lên sạp cùng bố rây ông cờ. Tí ní, vị trí xong lên sạp cùng bố rây ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Rowland, Rod, North Carolina, សហរដ្ឋអាមេរិក ជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយអង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណឹងលក្ខខ្ញុំប្រកាសណាសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងមនស្ដាប់ជាទីគោរពរាប់អានពោលទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈបល្យៈ សូមមានដល់ប្រដៃគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានសព្វការសព្វវេលាតរៀងទៅកុំបីអខានឡើយលំដាប់តទៅនេះខ្ញុំកណាខ្ញុំបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃពុធ7រោចខែពិសាឆ្នាំរកានៅភាសា ពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី17ខែឧសភាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍រែងកូសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីផ្សាយដោយការអានព្រឹត្តិការណ៍បៃតងរួចហើយលំដាប់តទៅទៀតនេះក៏សូមលោកអ្នក ទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញចំណែកខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ប្រចាំថ្ងៃជាមុនសិនគណៈបកប្រឆាំងរបស់អនុប្រធានគណៈបកបីរូបនៅថ្ងៃនេះលោកសំរងស៊ីថាគ្មាននរណាឈឺចាប់ជាមួយលោកហ៊ុនសែនដោយរូបលោកទេកើចុបបបៀនធ្ងន់ធ្ងរទុកជាមុនចំពោះជនណាដែលហ៊ានអះអាងថាទឹកខ្មៅអាចលុបជ្រះ លោកដ្រាំធ្លាប់ស្នើឲ្យSBI ទម្លាក់ការស៊ើបអង្កេតមន្ត្រីលោកពាក់ព័ន្ធជាមួយរុស្ស៊ីអាមេរិកបានដាក់ទណ្ឌកម្មប្រទេសដែលគ្រប់គ្រងប្រទេសកូរ៉េខាងជើងមានដឹកនាំអាមេរិកទូគីជួបគ្នាបានផលល្អប្រសើរក្នុងការបន្ថយភាពតានតឹងនេះខ្ញុំសូមជូនព័ត៌មានពុស្ដាក្នុងកិច្ចប្រជុំគណៈកម្មាធិការនយោបាយរបស់គណៈបកប្រឆាំងនៅថ្ងៃទី 15ខែឧសភាឆ្នាំ2017នេះបានសម្រេចជ្រើសរើសអនុប្រធានគណៈបកបីរូបដដាលគឺលោកប៉លហំលោកស្រីមួសសុខួរនិងលោកអេងឆៃអៀងប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានថ្លែងថាកិច្ចប្រជុំគណៈកម្មការនយោបាយរបស់គណៈបកប្រឆាំងដើម្បីបោះឆ្នោតជ្រើសរើសអនុប្រធានគណៈបកបីរូបខាងលើនេះ គឺមានការទទួលស្គាល់តាមលក្ខន្តិកៈរបស់គណៈបកប្រឆាំងដែលទទួលស្គាល់ដោយក្រសួងមហាផ្ទៃហើយបើកអង្គប្រជុំបានសមាជិកឯកច្ឆន្ទលោកបានអះអាងផងថាស្ត្រីដែលក្លាហានជាអ្នកដឹកនាំគណៈបកប្រឆាំងចង់បានទាំងបរិមាណទាំងគុណភាពហើយនេះគណៈបកប្រឆាំងស្នើឲ្យមានការបណ្ដុះបណ្ដាលស្ត្រីគណៈបកសង្គ្រោះជាតិបន្ថែមទៀត
ក្រសួងមហាផ្ទៃកាលពីថ្ងៃទី3ខែឧសភាឆ្នាំ2017បានផ្ញើលេខាធិការរបស់គណៈបកប្រឆាំងទៅឲ្យគណៈបកគេវិញក្រោយពីគណៈបកបណ្ដាលិខិតសូមនំកល់វិសាស្ត្រនកម្មលេខាធិការថ្មីរបស់គណៈបកដែលសមាជិកវិសាមញ្ញបានធ្វើឡើងលើប្រកាសផ្សាយ 45 ប្រឆាំង 3 រូប លោកសំរងសៀតតែប្រធានគណៈបកប្រឆាំងលើកឡើងថាគ្មាននរណាមានរឿងច្រើនជាមួយលោកហ៊ុនសែនជាងលោកទេប៉ុន្តែលោកមិនយករូបតខ្លួនធំជាប្រទេសជាតិឡើយការឈឺចាប់របស់លោកនឹងក្រុមគ្រួសារគ្រាន់តែជាមួយដំណក់ប៉ុណ្ណោះមិនសំខាន់ទេបើធៀបទៅនឹងមហានគរលោហិតដែលវាជាដឹកម៉ែបានហើយឆ្លងកាត់ច្រើនទស្សវត្សកន្លងមកនេះ លោកសឹកប៊ុនហុកប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបកស្រាយអំពីទឹកថ្នាំជ្រលក់ដៃបោះឆ្នោតសម្រាប់ថ្ងៃទី4មិថុនាឆ្នាំ2017បន្ទាប់ពីរងការចាត់ប្រកាន់ថាទឹកថ្នាំលុបជ្រះលោកបានលើកឡើងនៅព្រឹកថ្ងៃនេះបន្ទាប់ពីនាំចូលទឹកថ្នាំពីប្រទេសឥណ្ឌាក្នុងឱកាសនោះប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតលោកសឹកប៊ុនហុកបានពន្យល់ធ្ងន់ធ្ងរទុកជាមុនចំពោះជនណាដែលហ៊ានអះអាងថា ទឹកខ្មៅអាចលុបបាននៅថ្ងៃបោះឆ្នោតហើយបានហៅអ្នកនោះថាជាអ្នកចំបំផ្លាញការបោះឆ្នោតនឹងមកថាអន្តរជាតិនឹងមេធំអីយូហើយតែក៏ធ្វើតែមិនចូលធ្វើតែមិនគេបងឃើញទេគេអន្តរជាតិគេឲ្យតម្លៃណាវាយ៉ាប់មកតែគ្នាយើងខ្លះនៅតែផ្ដាមិនដែលទទួលចិត្តអីគ្នាឯងតាមទីអ៊ីសោះគេចង់ធ្វើល្អតែតាក្នុងនាមជាខ្មែរម្នាក់ស្មានណឹកថ្មីនឹងចង់ធ្វើអាក្រក់ឥឡូវនោះតាមមើលទៅឲ្យមានតម្លាភាពហើយ ប៉ុន្តែដោយសារតែតម្រូវការបដិវត្តន៍តម្រូវការស៊ីកុំស្តង់តម្រូវការឲ្យយើងត្រូវតែកំងយកធ្វើមកឲ្យតន់ហើយយកវិធានការប្រាំទុកឲ្យជាប់នៅការបោះឆ្នោតពីដងតែយើងយកប្រកាន់នឹងហើយបំណងទៅខ្មៅហើយនេះយើងនឹងធ្វើសាកល្បងហើយនឹងជួយឲ្យទៅមើលសាកល្បងធ្វើទាំងអស់គ្នាគ្រោះគ្នាអស់លោកចង់បានថាឲ្យខ្ញុំបានប្រាប់ឲ្យតើស្អីតម្លាភាពគ្រប់ភាគីគឺជួយមើលទៅអស់គ្នាទៅ ព្រោះរឿងបោះឆ្នោតនឹងរឿងយើងនឹងអស់គ្នាតើមានរឿងអីតម្លៃនៃកណ្ដាលរៀបចំចាត់ចែងជូនទីរៀបចំចាត់ចែងហ្នឹងតើយើងនឹងមានតម្លាភាពជាមួយនឹងអស់លោកមកតាមបោះគេទីពាក្យប៉ុនប្រភេទសាប៊ូមានអីខ្លះអានឹងខ្ញុំបានជម្រាបបាញ់មិញហើយគឺបានសួរនោះគឺមានអាសាប៊ូធម្មតាសាប៊ូលាងប្រគន់នឹងអាសាប៊ូអូសវ៉ៃលេងហ្នឹងហើយនឹងអាអ៊ុតសក់នេះអាមួយនេះអាអ៊ុតសក់នេះបាទ ហើយដៃមើលហើយមិនដូចអាដៃយើងមករៀមនឹងវាពណ៌សម្បល់វាដូចគ្នានឹងគឺដាច់ខាតមិនដូចគ្នាទេគាត់ដើរចេញទៅមកផ្លេកចូលមកវិញយកមកមើលមើលឃើញខុសគ្នាបាត់ហើយពណ៌នោះមិនមែនរឿងធម្មតាទេប្រតិកម្មដែលគេធ្វើនេះហើយគេមាន ISO របស់គេនោះក្រុមហ៊ុនគេជាក្រុមហ៊ុនដែលផលិតតំណាងប្រទេសគេទទួលស្គាល់មាន ISO គេផលិតលក់ច្រើនប្រទេសសូមជម្រាបផងដែរថាកើចុបមិនប្រឆាំងបំរាមរបស់សាលាក្រុងដែលហាមដល់គណៈបកនយោបាយធ្វើសកម្មភាពឃោសនានិងការប្រមូលផ្តុំលើផ្លូវសាធារណៈក្នុងរាជធានីភ្នំពេញនោះទេ នេះគឺជាការថ្លែងរបស់អគ្គលេខាធិការរងកើចុបលោកសោមសូរីដាក្រោយពេលដំណើរគណៈបកប្រឆាំងទៅជួបជជែកជាមួយមន្ត្រីកើចុបដើម្បីឲ្យស្ថាប័នរៀបចំការបោះឆ្នោតនេះពិនិត្យឡើងវិញនៅបំរាមរបស់សាលាក្រុងលោកយ៉ងកំអេងសមាជិកគណៈទម្រង់ការបោះឆ្នោតបានថ្លែងប្រាប់វិទ្យុសាគមរៃអង្គរថា លោកគាំទ្រចំពោះការពិសោធន៍ទឹកថ្នាំរបស់កើចុបរដ្ឋថ្ងៃនេះប៉ុន្តែលោកបានរិះគន់ចំពោះការគម្រាមកំហែងពីប្រធានកើចុបក្រៅពីនេះលោកក៏បានសង្កត់ធ្ងន់ថាកើចុបមិនគួរណាធ្វើតាមការស្នើសុំរបស់សាលាក្រុងទេដែលហាមឃាត់គណៈបកនយោបាយមិនឲ្យហែកឃោសនាបោះឆ្នោតនៅតាមផ្លូវសំខាន់ក្នុងរាជធានីភ្នំពេញអ្នកខ្ញុំសូមជម្រាបសួរលោកយ៉ងកំអេងចា៎
នៅខ្ញុំសូមជម្រាបលោកអ្នកនាងមនស្សដាវិជូសាគមអង្គរថាលោកចង់កំឯងគឺជាសមាជិកកំណែទម្រុកការបោះឆ្នោតនៅកម្ពុជាហើយកថាអ៊ីរ៉ាលោកចង់កំឯងលោកចង់កំឯងយល់ឃើញយ៉ាងម៉េចចំពោះការបង្ហាញទឹកឆ្នាំពីសំណាក់កិលជប៉ុននៅថ្ងៃនេះចា៎ បាទនឹងហើយអឺក្នុងការបកស្រាយជាទៅលើកោជបប្រធានទៀតបាទនេះជាបញ្ហាសំខាន់តែម្យ៉ាងវិញទៀតគឺការប្រហែលទឹកឆ្នាំនេះដែលមានរយៈពេលប្រហែលមុនអញ្ចឹងគឺអាចឲ្យយើងអាចនឹងតាមដានមើលអំពីភាពដឹកជប់របស់ទឹកឆ្នាំនោះដែរថាមានគុណភាពប៉ុណ្ណាបាទ ប៉ុន្តែសូមបញ្ជាក់ថាដោយប្រធានកោជបលោកមានប្រសាសន៍ដែរថាយើងមិនអាចមិនអាចពឹងទៅលើតែទឹកឆ្នាំមុខទេបាទគឺយើងមានផ្សេងៗទៀតបាទលទ្ធភាពផ្សេងៗទៀតដូចជាការដែលគេតម្រូវឲ្យសញ្ញាអីណាបាទឲ្យអ្នកដែលតបឆ្នោតសញ្ញាអីទៅលើបច្ចេកទេសនៃខ្លួនបានទៅ បោះឆ្នោតឯកឧត្តមហ្នឹងក៏ជាផ្នែកមួយជួយទៀងទាត់ដែរបាទមានលក្ខណៈសញ្ញាបានមានអីជាខ្វែងមានរូបថតទៀងទាត់អីហោហែទាំងអស់ហ្នឹងបាទហើយនឹងលក្ខខណ្ឌទាំង 5ដែលគោលច្បាប់លោកបានលើកឡើងហ្នឹងទាំងអស់ហ្នឹងគឺវាជួយបាទជួយក្នុងការធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជាគណៈបញ្ញោបាយហ្នឹងមានជំនឿទៅលើភាព ប្រកបដោយយមក៏ដូចជាតម្លាភាពនៃការរៀបចំរបស់គោជបនឹងជាងមុនដែរបាទតាមមើលទៅបាទហើយយ៉ាងវិញទៀតយើងឃើញថាដំណើរការនេះវាអាចជួយដែរដើម្បីលើកទឹកចិត្តជាបរិបទឲ្យគាត់ទៅបោះឆ្នោតបាទពីព្រោះថាបើសិនដំណើរការនៃការបោះឆ្នោតបង្ហាញនៅការជឿជាក់ថាបានរៀបចំការបោះឆ្នោតបង្ហាញនៅតម្លាភាពគ្រប់គ្រាន់ហើយ ក៏អាចជឿជាក់បានហ្នឹងគឺសន្តិនៃអ្នកបោះឆ្នោតហ្នឹងគឺមានសន្តិការឡើងដែរបាទបើសិនកាលណាតែគាត់អត់សូវមានជំនឿជឿជាក់ទៅលើការបោះឆ្នោតហ្នឹងថាវាមានតម្លាភាពឬក៏ការរៀបចំការបោះឆ្នោតប្រព្រឹត្តដោយសេរីនេះទៅធោះអញ្ចឹងអាចថាដែលជាបរិបទទៅចូលរួមបោះឆ្នោតហ្នឹងអាចនឹងមានបញ្ហាដែរអាចគាត់មិនទៅចូលរួមដោយសារមិនជឿជាក់ទៅលើដំណើរការបាទ ចូលលោកកំឯងតើតើនឹងសន្លឹកឆ្នោតមួយលាន5សន្លឹកអានឹងវាអាចនឹងជាប់ពាក់ព័ន្ធជាមួយទឹកឆ្នាំទេឬមួយក៏អាចជាការត្រៀមនឹងលួចបន្លំពីគណៈបញ្ញោបាយណាមួយចា៎បាទពីពួកបញ្ហានេះយើងមានការយើងមានការសោកស្ដាយដែរបើគុំស៊ីវិលក៏បានស្នើសុំដែរថាគុំឲ្យបោះដល់ច្រើនជាងពេករហូតដល់10%ដល់ 20%ឯបានហើយបាទអឺរបស់ផ្នែកសុខាភិបាលហ្នឹងបាទតែធ្វើជាបាទលោកបានដាក់ក្នុងផែនថាចូលដែលចឹងទៅក៏មិនបានពិចារណាឡើងវិញក្នុងការបថយនៅចំនួនរបស់ពុំនេះបាទហើយជាមួយគ្នានោះមានថាលទ្ធភាពនៃការបន្លំបើសិនជាលទ្ធភាពនៃការបន្លំហ្នឹងមានតិចតួចណាស់ព្រោះថាគេមានការត្រួតពិនិត្យឲ្យមាន អ្នកសង្កេតការហ្នឹងគឺច្រើនជាងមុនដែរបាទឥឡូវនេះហើយនឹងទីទៀតគឺមានទាំងរូបថតមានទាំងសញ្ញានៅមួយទៀតបាទហើយគឺមានប្រព័ន្ធផ្សេងៗទៀតមុខមនុស្សនៅជាមួយរូបថតហ្នឹងទៀតបាទអញ្ចឹងប្រហែលនឹងក្នុងវិជ្ជាឈ្មោះនោះទៀតបាទអញ្ចឹងប្រហែលជា លទ្ធភាពនៃការដែលថាប្រឡែកប្រឡំហ្នឹងប្រហែលជាពិបាកនឹងធ្វើតបានប៉ុន្តែអត់បានរឿងដែលបារម្ភទៅបារម្ភឬស្គៀស្គៀថាវិការទៅវិញទេបាទយើងអត់មានការបារម្ភខ្លាចជាលួយបារម្ភសិលឆ្នោតទេគឺបារម្ភខ្លាចអស់ថាវិការជាទៅវិញបាទបាទបាទរឿងស្គៀស្គៀថាវិការទៅវិញទេដែលយើងបារម្ភហ្នឹងបាទចាចាលោកកំឯងប៉ុន្តែព្រឹកមិញនេះខាងវិធានការជបលោកសុខ លោកសឹកបានហុកបានហាក់រៀងច្រឡំតិចដែរនៅពេលដែលគេសួរពាក់ព័ន្ធទៅនឹងទឹកឆ្នាំដោយគាត់បានដាក់ការបញ្ជាក់ធ្ងន់ធ្ងរថាបើសិនជាអ្នកណាគេរិះគន់ថាទឹកឆ្នាំមុនលុបជ្រះអាចនឹងមានការបំពានពីកោជបហើយនឹងអាចថាជាការប្រមាថដល់អំណាចការបោះឆ្នោតកម្ពុជាអីជាដើមយ៉ាង
តើនេះគឺជាការខ្លាចរអារបស់កោជបោះឬមួយក៏ជាការគម្រាមសម្លុតអ្នកទៅបោះឆ្នោតចា៎កោជបោះគាត់មិនគួរគម្រាមបង្ហាញគេទេមែនទែនតើគួរតែបង្ហាញអំពីភាពប្រកបនិយមពីគុណភាពពីភាពច្បាស់លាស់របស់គាត់ជាជាងបាទពួកកោជបោះនៅប្រទេសផ្សេងៗក៏គេមិនសូវដែរឃើញគម្រាមអីដល់អ្នកពាក់ព័ន្ធដល់អ្នកបោះឆ្នោតដែរពួកកោជបោះហ្នឹងគឺគេ បង្ហាញអំពីបច្ចេកទេសរបស់គេវិញបាទបច្ចេកទេសដែលគេធ្វើទៅវាល្អវាប្រពៃយ៉ាងបាទហ្នឹងជារឿងមួយសំខាន់បាទប៉ុន្តែបើសិនជាគេព្រមមានគេខ្លះគេប្រឹងប្រែងពលមានទៅលើដែរអាការផ្សព្វផ្សាយពាក្យចាមអារម្មណ៍ដែលគឺគ្រេងនៃវាធ្វើឲ្យមានប៉ះពាល់ដល់ដំណើរការនៅធនធានទៅវិញទេបាទហ្នឹងមកគេធ្វើការបំមានអញ្ចឹង ពោះអញ្ចឹងនេះខ្ញុំថាកូនច្បងលោកបានធ្វើតេស្តធ្វើអីអញ្ចឹងហើយគ្មានណាគេនេះទេបាទគាត់ថាទឹកថ្នាំធ្វើអីហ្នឹងបាទហ្នឹងគឺបាទន័យថាកូនច្បងប្រហែលថាវាគុណភាពកាន់តែខ្លាំងហើយព្រោះឬសូម្បីតែទឹកថ្នាំហ្នឹងក៏វាខាប់ជាងមុនដែរព្រឹកមិញនេះគឺមួយទៀតគឺគាត់បានលើកឡើងថាទឹកថ្នាំហ្នឹងគឺមានការទទួលស្គាល់ពី EU ក៏បានមកប្រដដែរអញ្ចឹងគាត់ហាក់ដូចជានិយាយថា ហើយតើហេតុអីបានជាពលរដ្ឋខ្លះគាត់នៅដាក់ការសង្ស័យយើងអញ្ចឹងណាចា៎អឺនៅរឿងដែលសំខាន់ផុតរឿងអ្នកណាទទួលស្គាល់ឬអ្នកណាមិនទទួលស្គាល់វាមិនសំខាន់ទេសំខាន់ផុតគឺរឿងដែលសំខាន់គឺទៅលើគុណភាពទឹកថ្នាំហ្នឹងបាទបើសិនតែទឹកថ្នាំហ្នឹងវាមានគុណភាពគ្រប់គ្រាន់ហើយវាគ្មានបញ្ហាអីទេបាទបាទដូចខ្ញុំបានលើកឡើងអញ្ចឹងថាវា ទឹកថ្នាំវាមិនមែនជាកត្តាតែមួយគត់ដែលបញ្ជាក់អំពីអត្តសញ្ញាណនៃអ្នកសម្បត្តិស្មារតីមានឯកសារផ្សេងៗទៀតបាទតែគេសម្រាប់ជាអត្តជាថែមទៀតបាទលើទឹកថ្នាំទៀតបាទប៉ុន្តែទឹកថ្នាំក៏វាមានសារៈសំខាន់ក្នុងការជួយមកផ្នែករួចហើយដែរប៉ុន្តែឯកសារផ្សេងជាផ្សេងទៀតដែលវាជួយបន្ថែមទៅទៀតបាទ លោកចောင်းខ្ញុំអេងយើងឃើញយ៉ាងម៉េចដែរនៅពេលដែលកោជបោគាត់បានយកស្របតាមការអំពាវនាវរបស់សាលាក្រុងដែលហាមឃាត់ការឃោសនានៅតាមទីសាធារណៈសំខាន់មួយចំនួននិងពិសេសតាមផ្សារអាស៊ីដើមអញ្ចឹងចា៎អាចមានការប៉ះពាល់ដល់យុទ្ធនាការឃោសនារបស់ឆ្នាំទេបាទពីព្រោះបញ្ហានេះយើងមានការធ្វើអរំដែរថាកោជបោហេតុអីបានជាលោកមានការយកបងទៅជាមួយនៅសាលារៀនសិលីភ្នំពេញបាទតាមខ្ញុំមើលទៅគឺនៅក្នុងរឿងបោះឆ្នោតនេះមានកោជបោទេជាអ្នកកំណត់នោះមិនមែនអាជ្ញាធរជាអ្នកកំណត់ទីថែកន្លែងណាឃោសនាបានមិនបានទេបាទប៉ុន្តែកោជបោគឺជាអ្នកកំណត់តាមប្រក្រមរបស់កោជបោអានោះបានប្រសើរបានប្រកបីបាទហើយម្យ៉ាងវិញទៀតមិនមែនបានន័យថាអាជ្ញាធរគេដាក់ហើយបាន ที่อ้อยโกจบอนั้นធ្វើตามโกจบอก็มันก็มันอาจได้บาดคือตัวแต่โกจบอนั้นคือเรื่องบัญชนาธิการคือជាកតបកិច្ចរបស់โกจบอហើយនឹងការទទួលខុសត្រូវរបស់โกจบอហើយអាជ្ញាធរពាក់ព័ន្ធទាំងអស់គាត់អនុវត្តកតបកិច្ចខ្លួនតាមបញ្ជារបស់โกจบอទេបាទតែមិនអាចថាមាន ខេបបឋានាមួយដែលមកដាក់កម្រិតឬក៏ដែលអាចរំលោភបំពានទៅលើសិទ្ធិនាយរបស់គោចបោបានទេបាទនេះរឿងសំខាន់បាទអញ្ចឹងខ្ញុំថាចំពោះបញ្ហានេះខ្ញុំក៏មិនបានដឹងច្បាស់ថាតើគោចបោជំនះចេញទៅសាលារាជធានីក្នុងព្រំពេញឬក៏ជាសាលារាជធានីក្នុងព្រំពេញនឹងចេញហើយឲ្យមកគោចបោមិនខ្ញុំមិនបានដឹងទេបញ្ហាហ្នឹងបាទប៉ុន្តែគាត់ថាបើសិនជា កោជបោគឺជាអ្នកកំណត់អានឹងយើងត្រូវសួរទៅកោជបោវិញថាតើកោជបោកំណត់មិនត្រឹមត្រូវតាមច្បាប់អត់បាទហើយនឹងរឿងសំខាន់តែបើសិនជាសាលារាជធានីភ្នំពេញជាអ្នកកំណត់អានឹងគឺរំលោភទៅលើទឹកអំណាចហើយនឹងកតាមកិច្ចរបស់មិនការទូទៅរបស់កោជបោហើយលោកកុំអីគិតថាហេតុអីបានជាកោជបោនឹងសាលាក្រុងគ្រប់គ្រងកម្រិតដោយគ្នាបែបនេះដោយសារតែខ្លាចបាទនេះជាបាទ បាទអញ្ចឹងពោះបញ្ហានេះយើងមានការសង្ស័យដែរថាតើហេតុអីបានជាបញ្ហានេះដូចជាមានការ
អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិទាមទារឲ្យរដ្ឋាភិបាលកម្ពុជាលុបទាបបាញ់លាលែងពីដំណែងនាយករដ្ឋមន្ត្រីបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Free Robertson បានទាមទារឲ្យលុបទាបបាញ់រដ្ឋាភិបាលកម្ពុជាចុះចេញពីដំណែងមកធ្វើជាឧបករណ៍ផ្ទាល់របស់លោកហ៊ុនសែនវិញភាសាជាងដែលលោកកំពុងធ្វើខុសតួនាទី ការថ្លែងរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch រូបនេះធ្វើឡើងបន្ទាប់ពីលោកទៀបបាញ់បានគម្រាមសាធារណៈថានឹងបាយជន្នះដែលហ៊ានក្រោកតវ៉ាលទ្ធផលបោះឆ្នោតឲ្យបៃធ្មេញតែម្ដងលោកហ្វីលរ៉ូបឺតសនអះអាងថាការបំរាមរបស់លោកទៀបបាញ់ផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យផ្ទុយពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងជាការគម្រាមកំហែងនីតិរដ្ឋរបស់កម្ពុជា ពាក់ព័ន្ធទៅនឹងរឿងនេះផងដែរលោកកឹមសុខាបានឆ្លើយតបទៅនឹងកាលឡើងរបស់លោកទៀបបាញ់អំពីរឿងនេះនៅក្នុងជំនួបជាមួយបេក្ខជនសិទ្ធិស្រីឈរឈ្មោះនៅក្នុងជំនួបបេក្ខជនសិទ្ធិស្រីនៅក្នុងវិធីជួបជុំបេក្ខជនសិទ្ធិស្រីនៅក្នុងវិធីជួបជុំបេក្ខជនសិទ្ធិស្រីនៅក្នុងវិធីជួបជុំបេក្ខជនសិទ្ធិស្រីឈរឈ្មោះការបោះឆ្នោតលើរឿងទី1នៅថ្ងៃពុធនេះប្រធានគណៈបកប្រឆាំងលោកកឹមសុខាបានថ្លែងថា បើពលរដ្ឋចូលចិត្តអ្នកស្លូតត្រង់របស់គណៈបកប្រឆាំងបោះឆ្នោតគណៈបកប្រឆាំងគឺជាការសម្លាញ់របស់ពលរដ្ឋតែប៉ុណ្ណោះ សូមងាកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញលោកដ្រាំធ្លាប់ស្នើសុំឲ្យ SBS ទម្លាក់ការស៊ើបអង្កេតមន្ត្រីរបស់លោកពាក់ព័ន្ធជាមួយនឹងរុស្ស៊ី ប្រធានាធិបតីអាមេរិកលោកដល់ណាន់តរ៉ាំស្រាវបានស្នើសុំនាយក SBI លោកជេតខំមីទម្លាក់ចោលការស៊ើបអង្កេតអតីតទីប្រឹក្សាសន្តិសុខជាតិរបស់លោកដែលរងការចោទថាមន្ត្រីរូបនេះមានរឿងអាថ៌កំបាំងជាមួយរុស្ស៊ីតាមកំណត់ហេតុរបស់អតីតប្រធាន SBI លោកខំមីបានដឹងថាក្នុងជំនួបមួយនៅក្នុងសេវាមានការពីខែកុម្ភៈលោកដ្រាំបានស្នើរូបលោកទម្លាក់ចោលការស៊ើបអង្កេតរបស់មន្ត្រីខាងលើនេះ ប៉ុន្តែលោកខមីមិនយល់ព្រមតាមការស្នើសុំរបស់លោកដ្រាំនេះបញ្ជូនតាមសារព័ត៌មាន BBC ទោះយ៉ាងណាក៏ដោយសិទ្ធិវិមានបានបង្កើតច្រានចោលព័ត៌មាននោះថាជាការចាប់ប្រកាន់គ្មានការប្រទេសលោកឈែមខមីបានដឹកនាំយ៉ាងសកម្មក្នុងការស៊ើបអង្កេតករណីដែលរងការចោទថារុស្ស៊ីបានចូលក្នុងបណ្ដាប្រជាការវិទ្យារបស់អាមេរិកនិងបានកែប្រែទិន្នន័យបោះឆ្នោតរបស់លោកដ្រាំឲ្យទៅបានជោគជ័យ លោកឈែមខំមីត្រូវបានលោកដ្រាំបានដឹងជាពីដំណែងនៅក្នុងដើមខែឧសភានេះដោយចោទថាធ្វើការងារមិនល្អប៉ុន្តែខាងគណៈបកប្រជាធិបតេយ្យចោទថាលោកដ្រាំធ្វើបែបនេះដោយសារខឹងលោកខំមីស៊ើបអង្កេតរវាងទំនាក់ទំនងរបស់លោកដ្រាំជាមួយនឹងរុស្ស៊ីជុំវិញលទ្ធផលបោះឆ្នោតចុងឆ្នាំ 2006 មន្ត្រីទូតអាមេរិកប្រចាំអង្គការសហប្រជាជាតិលោកស្រី Helen បានថ្លែងថា បាវរេណាមើលគ្រប់គ្រងកូរ៉េខាងជើងគឺបង្ហាញថាប្រទេសនោះគ្រប់គ្រងឲ្យមានភាពគ្រោះថ្នាក់ក្នុងតំបន់និងត្រូវបានទទួលតនកម្មទៀតផងក្នុងពេលដែលបដាជ័យសម្រាប់ការជំរុញអង្គការសហប្រជាជាតិអតនកម្មបន្ថែមលើកូរ៉េខាងជើងលោកស្រីហេលែនបានចោទសំណួរថាតើគ្រប់គ្រងអង្គការសហប្រជាជាតិឬគ្រប់គ្រងកូរ៉េខាងជើងលោកស្រីថ្លែងក្នុងពេលមានការប្រជុំជាបន្ទាន់មួយនៅក្រុងប្រឹក្សាអង្គការសហប្រជាជាតិក្រៅពេលកូរ៉េខាងជើងបានបែងស
ដឹកនាំអាមេរិកនឹងទួគីជួបគ្នាបានផលល្អច្រើនក្នុងការបន្ថយភាពតានតឹងប្រធានាធិបតីទួគីលោកអេដូហ្គែនបានថ្លែងប្រាប់លោកត្រាំការពីថ្ងៃអង្គារថាប្រទេសរបស់លោកបានអន្តរាគមន៍ជោគបានចំពោះការវាយប្រហាររបស់ពលរដ្ឋស្រីនៅតំបន់ខឺតបានទេទោះយ៉ាងណាក៏ដោយទួគីបញ្ជាក់ថាបាក់កាប់បាញ់ប្រហាររយៈពេលខ្លីក្រោយពេលអាមេរិកសម្រេចផ្ដល់អាវុធដល់ពលរដ្ឋនៅទីនោះ ໃນក្នុងកិច្ចប្រជុំមួយនៅសេរីមីលោកត្រាំបានសរសើរលោកអេដូហ្គែនថាជាសម្ព័ន្ធមិត្តដែលសំខាន់មិនអាចខ្វះបានក្នុងការចូលរួមកម្លាំងវាយប្រហារពួកភេរវកម្មក្នុងពេលនោះត្រាំមិនបានលើកឡើងអំពីបញ្ហារដ្ឋាភិបាលទួគីបង្ក្រាបលើក្រុមបះបោបងធ្វើប្រហារប្រជាការពីឆ្នាំមុនទេលោកអេដូហ្គែនថ្លែងថាដំណើរទស្សនកិច្ចរបស់លោកគឺជាការពង្រឹងទំនាក់ទំនងប្រវត្តិសាស្ត្ររបស់ប្រទេសទាំងពីរឡើងវិញ
Cả chụp nền vương mẹ đang nòng tiếng Peter bàn kèm mơ khởi thá. Bàn phố xa hiệp tàn tăng chìa trán bàn thu sàn mộc vĩnh. Cả nền rõ đồng lại tì cổng và xin tá bạc đó là vốn ai cổng chân chiến sử lý nền đồng bọn khớt. Hai rõ đồng lại tì cổng ổng cả ráp rõ mẹ thua xóa cổng nụ đài. ຈາກສໍາລັບປໍດະມີຊີດປໍດະມີອາຊີດເປັນນິບານຊຽນຈົ່ງມາດາຕີບັນຈັບໃຫ້ນຽງຂ້ອຍມີສົມບັດສົມອົກຄຸນສົມກົບລີບາດລູກແນນຽງມີໄດ້ສະຫນັບຊີທີ່ກໍລົບຮັບອານຍາມາດສົມຖືສະກະດີເດກາອັມປີສະກໍາພິບໃນສະຫະຄົມແບງໂຄຄືສອບແຄນີ້ຂ້ອຍມາດໃຫ້ນັ້ນລູກຫມົກສົມເອືອນຊິແນ່ຖືກາຊິປະຈຳປູມີນການງານຊູຊາຍໄວ້ເດປີປູ ថាវិការបាទរយលោកសូសុភ័ក្រក៏ទៅធ្វើការជាមួយលោកកៅសុខុមរៀបចំហាងលក់ដូរឲ្យណោះបាទមួយថ្ងៃទៀតបងងារបាទហើយយាយបាទក៏បានធ្វើសេកន្លែងលេងប៊ូលសាជាថ្មីទៅកន្លែងនោះឲ្យស្អាតទៅព្រោះវាហៀប្រេងឲ្យទៅចាក់សាច់ឲ្យលុបវាលុបសម្រាមដែលដុតឲ្យទៅក៏ឃើញស្លាបព្រា แต่ลูกเนี่ยพิซซ่าให้บอกจอลตึกน้องทุ่งสำรับมวยเตี้ยบาทนี้ก่อนแต่จีเพียมวยจำนายเพียจานเตี้ยได้แก่ดักอยู่ที่จอลมันดังเจี๊ยสลับเปรียบมันมาหันเตี้ยบาทอันนี้ให้บานท้าสับเปรียได้ลูกเลี้ยงห้อยโยมเอาอีนั่งเวียบัดเราแต่งนอนแต่งเวียบัดเติมตามทุ่งสำรับมาให้บาทจำบาทชาวได้ลูกเนี่ยพิซซ่าให้เจ้าบอกจอลจำบาทนึกคิดท้าดักสับเปรียจัวกับปัดหลัดเต่านั่งเวีย ฮอตตึกสลอมันสรุปบานเจี๊ยดะสับเพียได้เอ่ยเตอร์บาดอ่ะปนแต่ลูกเนี้ยเดี๋ยวจะบอกเจ้าอะไรนี่ยืมเงินเวลตลอดเตอร์สับเพียกับปนเล็ดสับเพียจัวตะวิ่งบาดโปรไปเอาหาได้จะหายบาดทำไมมาลูกเนี้ยมันช่วยแทรซ่ายืมก็เต้าแต่เฮนฮาวมาโจเมตาแทรซ่าช่วยปรับมีมังช่วยแทรซ่าเนี่ยเต้าเวีย สันซอมหรือสันซอมกะมาดยังก็มอบเจ็ดเจี๊ยยังนึกดอสมัยได้ยังอัดเคลียนเมียนกรอนุพองบาดบรรลุปิศาให้ดะสเปรียตกมวยกันแรงเต๋อองดะครองจานมาดรุกโรจานบุบเซิงดะเต๋อกีมันกระซอบดะตะครองทงสุมรามมาดทรงช่วยทารชาพองบาดมาดลำดับต่อจากนี้เขียนบาดก็ผมเมียนเอาไว้หนึ่งอธิบายต่อเทียดเมียนแต่ สมแกลมนาคุณยมัดพลิกไกลมนาคุณดาวเนี่ยใส่เลี้ยงได้มาปิจจาจ้าเนี่ยใส่แตงโจลบนจมูกโลกใหญ่พาวลูกแจมใหญ่ลงมาอยู่มัดก็ประมาณเจ้านึกจับอารมณ์ไว้เจ้าแต่ปรับเมตตาต่อจึงเต้าปีชามุนโจลมารอยแล้วจะนำมิจโจหาทรัพย์สมแกลมนาคุณจุปนใส่เลี้ยงเตอร์อัตลังตาจอจ้าบัด ไอ้บ้านจอบบอลมารอยหาสับตุลาน้องปิติโจทนามขึ้นมาอย่างนี้มาสมอคนสมจุนโปมันเสียใจสอกสกเรียมรัตต่อเรื่องเตอร์ไอ้มียาเตี้ยโลเนสไรมันเนี้ยมอปีกรองมอปีกรองเดย์ตอนโอไฮโอบ้านตูซับมอกอยู่บ้านทารุกมวยหรือแต่เมียนได้ลุไอ้ซองเตะบ้านดับมาไปมัดกา อันดับปรามมัดไอจังแม่ไหนไอตาทำไรมาปอนใบโรยไอเข็มซูนี่ขอบเท้าสมกรมประกันตัวกอดเงินประสาสรุปบนนะอามิบาแต่ลูกมวยลูกมวยมาอามิเต้าอยู่บาดชูตาน้ำมองยุบมานแต่แปดจับบุญเอาจังหาเข็มตะโพนจอกเข็มแปดจับมาจังหวัดแก่ยังเต้ามาขโมยขโมยปอนกับปอนหาปอนเต้า รอบจอรอบล้างรอบสกอลคเนียปันแต่พลิกมุกเนียตาเฮยบาดรอบสกอลบองสกอลโพลสกอลเจ้าสกอลไอโฮฮาบ่แต่โตรอบานคเนียบาดกอดซูไอชมบาดกอดชลายท้าโซมเตียนเจียมันแมนยืงโลดใดติงใดเตบาดคือยืงบังกาเจียสหกุมบังกาเจียสมาคมโจลุยมันแอะมาป้อนใบรอย มาโจลุยนำใบติ่งใดติ่งใดเธอภูมิขมามาหลายยืงติ่งใดสำรับก่อสร้างวัดพนมก่อสร้างก่อสร้างโกวัดก่อสร้างเป็นเตี้ยหลวงเวชเอจะน้ำให้นั้นนำ
បាទសូមអរគុណមហាបាសកយិទ្ធេងបាទសូមជួបពរលោកមានអាយុយឺនយូរសុខភាពបរិបូរណ៍តរៀងទៅបាទសូមបាទសូមសង្ខេបសេចក្តីនៃការត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលា